រតនានមុនគុណចាស់ជើញនឹងទៀវបងប្អូនទាំងអស់គ្នាអ្នកមស្សការប្រតនត្រៃទាំងអស់គ្នាណាឲ្យចិត្តបានស្ងប់មុននឹងបានស្ដាប់ធម៌អ្នកមោតសៈភិក្ខុវតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមោតសៈភិក្ខុវតោអរហតោពុទ្ធាសៈនមោតាសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសៈរិគិរិយានមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តប្រសើរត្រង់ត្រាស់ដឹងនៅញីយធរទាំងពួងដោយប្របីចំពោះព្រះអង្គមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយតាំងចិត្តយកពុទ្ធពធប្រសង់ជាទីពឹងទីរលឹកសូត្រពុទ្ធំសរណង្គឆាមិទាំងអស់គ្នាណាពុទ្ធាងសរណង្គឆាមិធម្មំសរណង្គឆាមិសង្ឃំសរណង្គឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកទុតិយំពេពុទ្ធទាំងសរណង្មិទុតិយំបេធម្មំសរណង្កឆាមិទុតិយំបេសង្ឃំឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាគំរូពីរដងផងតតិយំពេពុទ្ធំឆាមិតតិយំពេធម្មំសរណង្គឆាមិតតិយំពេសង្ឃំសរណង្គមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងជាគំរូបីដងផងខ្ញុំកណាតថ្វាយគុំព្រះអង្គគ្រូគ្រប់ព្រះអង្គទាំងអស់មុនជាធិបតីចរន្តពលលោកទាវឯករាជទូតថាការីទាំងអស់ចរន្តពលបងប្អូនទាំងអស់គ្នាសុខសប្បាយណាតែនាំឲ្យបងប្អូនថ្វាយគុំព្រះនឹងឲ្យបានបុណ្យព្រោះនៅនេះឆ្ងាយពីវត្តឆ្ងាយពីប្រសង្ឃមិនងាយបានមកជួបលោកចឹងឲ្យរៀនធ្វើបុណ្យនៅផ្ទះខ្លួនឯងរៀនធ្វើចិត្តឲ្យសប្បាយគោរពចំពោះគុណបរតនត្រៃបានបន់រាល់ថ្ងៃអត់ពិបាកទៅវត្តទេព្រោះយើងឆ្ងាយពីវត្តអញ្ចឹងបងប្អូនពលឹមឡើងចង់បានបន់ចង់បានចម្រើនចង់បានសេរីសួស្តីក្នុងជីវិតណាសូមរំលឹកគុណបរតនត្រៃ
សូនអីមិនកើតចេះអ្នកមោតស័កទាំងអស់គ្នាដឹងអ្នកមោតស័កហ្នឹងមានន័យថាម៉េចអត់អត់អានឹងបានបន្តិចសូនអត់ដឹងន័យអ្នកមោតស័កប្រែមកវិញថាសូមថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់ដែលព្រះអង្គត្រាស់ដឹងហើយអាយ៉ៃដោយសង្ខេបចឹងចឹងណាដល់ថ្ងៃចាំបានទេប៉ុណ្ណឹងដល់ថ្ងៃហើយបើយើងចេះបន្តិចទៀតទៅយើងចេះសូត្រមិញពុទ្ធាងសរណង្គិឆាមិចេះហេចេះសូត្រទេចេះអឺព្រលឹមឡើងបងប្អូនទាំងអស់រៀនធ្វើបុណ្យពីព្រលឹមធ្វើចិត្តឲ្យជ្រះថ្លាឲ្យសប្បាយជីវិតយើងហ្នឹងវាបានសេរីសួស្តីទាំងព្រឹកហើយទាំងអស់គ្នាត្រូវរៀនធ្វើបន់ប្រចាំថ្ងៃទើបបន់ហ្នឹងវាអត់ស្រកពួកមនុស្សម្នាក់យើងគ្រប់គ្នានេះរស់នៅអាស្រ័យបន់ដូចឡានទៅមុខអាស្រ័យអីទាំងអស់គ្នាសាងអាស្រ័យប្រេងជាគៀងឆេះបានដោយសារប្រេងដោយសារបិឆេះយ៉ាងណាទាំងអស់គ្នារស់នៅអាស្រ័យបន់បើអស់បន់ដូចជាគៀងអស់ប្រេងដូចឡានអស់សាំងអញ្ចឹងណាអញ្ចឹងបើយើងអត់ដាក់បុណ្យថែមទេជីវិតយូរយូរទៅវាខ្សត់បុណ្យវារៀងក្រៀមវាអត់ស្រស់ពីខាងក្នុងមកអញ្ចឹងត្រូវឧស្សាហ៍អីគេទាំងអស់គ្នាឧស្សាហ៍ធ្វើបុណ្យហើយបើយើងនៅស្រុកនេះឆ្ងាយពីវត្តពីវារៀនធ្វើបុណ្យឆ្ងាយវត្តរៀនធ្វើបន់ឆ្ងាយវត្តគឺនៅក្នុងធម៌ដែលលោកអាសាសូត្រធម៌ឲ្យពរអភិវាទនសិលេសនិច្ចំវុទ្ធាបច្ចាយណោចតារោធម្មាវឋន្តិអាយុវណ្ណោសុខังពលៀងស្ដាប់បានអត់ស្ដាប់បានប៉ុន្តែមិនដឹងបានអីថាម៉េចប្រែមកវិញថាពរទាំង4ប្រការអាយុវណ្ណៈពណ៌សម្បល់ឋានៈបុណ្យស័ក្តិសុខៈសុខកាយសុខចិត្តនឹងពលៈកម្លាំងកាយកម្លាំងបញ្ញាអាយុវណ្ណៈសុខៈពលៈរមែងចម្រើនដល់បុគ្គលទី1ថ្វាយគុំព្រះព្រឹកល្ងាចអភិវាទនសិលេសនិច្ចំនិច្ចំបែរថាជានិច្ចកាលថ្វាយគុំទី2គោរពចំពោះអ្នកមានសិលអ្នកណាដែលជាមនុស្សល្អយើងគោរពថ្វាយគុំឲ្យតម្លៃលើកតម្កើងគោរពចំពោះរៀមច្បងអ្នកដែលបានទាំង3នេះរមែងបាននៅពោទាំង4ប្រការពោអីខ្លះមែនពោអីខ្លះមែនអាយុវណ្ណៈសុខៈពលៈព្រោះអ្នកនឹងបានធ្វើបុណ្យ3បុណ្យទី3បុណ្យអីខ្លះមែនទី1អីគេទី1ទី1រំលឹកគុណបរតនៈត្រៃព្រឹកល្ងាចប្រចាំធ្វើគុណរាល់ថ្ងៃបុណ្យអត់អាចទាល់តែមួយឆ្នាំមកធ្វើបុណ្យនេះម្ដងដូចយើងដាំដើមឈើមួយឆ្នាំស្រោចទឹកម្ដងអញ្ចឹងរស់អត់ដើមឈើហ្នឹងអញ្ចឹងចាំបាច់ត្រូវការស្រោចទឹកជាប្រចាំហើយជីវិតរបស់យើងនេះបើសិនជាខ្វះបុណ្យនៅក្នុងចិត្តទេរៀងក្រៀមរៀងសែតរៀងដូចថាអត់សុបាយពីខាងក្នុងមកអញ្ចឹងត្រូវរៀនធ្វើអីគេទាំងអស់គ្នាធ្វើបុណ្យប
ប៉ុន្តែខ្មែរយើងចូលចិត្តច្រឡំប៉ុននឹងច្រឡំថាធ្វើរោងហៅភ្ញៀវមែនទេប៉ុន្តែប៉ុននៅណាទាំងអស់គ្នាប៉ុននៅណាក្នុងចិត្តចិត្តមិនទៅឈ្មោះថាចិត្តប៉ុនជ្រះថ្លាចិត្តចង់ជួយអ្នកដល់ដតីមានសេចក្តីគោរពចំពោះអ្នកណារៀនច្បងរបស់យើងយើងគ្រាន់តែលើកដៃគោរពគាត់ក៏បានអីគេទាំងអស់គ្នាបានអីបានប៉ុនណាស់អើយើងតេទៅជំរាបសួរសួរសុខទុក្ខឪពុកម្ដាយក៏បានអីក៏បានប៉ុនដែរប៉ុនទាំងអស់មានម៉ានទាំងអស់គ្នាប៉ុន3មានអីខ្លះវិធីធ្វើប៉ុនទាំងអស់មាន10ឥឡូវបងប្អូនទាំងអស់គ្នាចាំសាក់រាប់សាក់មើលណាយើងធ្វើអីខ្លះបានប៉ុនទី1យើងចែកទានមានលុយមានកាក់ជូនម៉ែជូនឪជូនបងប្អូនអ្នកណាពិបាកប្របិននៅស្រុកនេះយើងជួយតាមលັດលັດទភាពអានឹងបានប៉ុនប៉ុននឹងអស់លុយទេអោះប៉ុនទី2សីលមយៈប៉ុនប៉ុនកើតពីការរក្សាសិលរក្សាសិលមានន័យថារស់នៅអត់ប៉ះពាល់អ្នកដតីគោរពសិទ្ធិគេអត់វាយតតធៈអត់ធ្វើឲ្យអ្នកដតីក្តៅក្រក្រហាយសម្ដីសម្ដៅពីរស់ពីពិសានឹងរស់នឹងធ្វើអញ្ចឹងក៏បានប៉ុនណាស់ទាំងអស់គ្នាបានប៉ុនធ្វើអញ្ចឹងអស់លុយទេទាំងអស់គ្នាអត់អស់ទេយើងគោរពសម្ដីសម្ដៅពីរស់យើងឲ្យតម្លៃមិត្តភ័ក្ដិនៅកន្លែងការងារគោរពចំពោះមេយើងក៏បានប៉ុនណាស់នៅក្នុងវិមានវត្ថុមាននាងទេពធីតាមួយនោះបានទៅកើតនៅក្នុងឋានត្រៃត្រង់មានវិមានប៉ុនណានៃព្រះមហាមូកលៀនទៅសួរថានាងធ្វើបុណ្យអីហ្នឹងបានមកកើតជាស្រីទេពអប្សរមានវិមានមានអ្នកបម្រើហ្នឹងបាននាងហ្នឹងថាអូលោកចាស់ហើយកាលណាមានធ្វើបុណ្យអីបានបម្រើប្តីបម្រើម៉ែបម្រើកូនហើយធ្វើទៀនតិចតួចប៉ុណ្ណឹងខ្ញុំកណាបានធ្វើបុណ្យប៉ុណ្ណឹងបានមកកើតជាទេពធីតានៅឋានត្រៃត្រង់ការបម្រើម្ដាយឪពុកបម្រើស្វាមីបម្រើកូននឹងចូលជាបុណ្យថ្នាក់សិលទាំងអស់គ្នាណាកុំមើលរំលងថាអូអញក្របានធ្វើបុណ្យដល់ឡាវរវល់ពេកនៅស្រុកឆ្ងាយហ៎អញ្ចឹងយើងរៀនធ្វើបុណ្យណាដែលយើងធ្វើបានតោះទេទាំងអស់គ្នាឥឡូវអាត្មាត្រួសត្រួសឲ្យចប់10នឹងចាំទី1ឲ្យប៉ុនកើតពីការឲ្យទានទី2ប៉ុនកើតពីការរក្សាសិលទី3ប៉ុនកើតពីការធ្វើសមាធិទីនេះលោកគ្រូនាំធ្វើសមាធិធ្វើចិត្តឲ្យស្ងប់ទាំងចេញក៏ដឹងចេញក៏ដឹងចូលក៏ដឹងចិត្តឲ្យស្ងប់មិនសូវរវើរវាយមិនកើតជំងឺ stress ឬក៏កើត depression ទេអ្នកកើត stress depression ដោយសារចិត្តអត់មានសមាធិអញ្ចឹងអ្នកដែលមានសមាធិអត់ងាយ stress អត់ងាយ depression ហ្នឹងប៉ុនទី3ប៉ុនទី4អបច្ចាយណៈគោរពឲ្យលំទោនទុនភ្លុនបានប៉ុនណាគ្រាន់តែទុនភ្លុនប៉ុណ្ណឹងគោរពឲ្យតម្លៃអ្នកដតីជារៀបច្បងជាម៉ែជាឪជាគ្រូរបស់យើងទីបានទេមិញទីបានទេទីទី5វិយាវចៈមយៈប៉ុនជួយការងារគេរវល់ការងាររៀបតុករៀបកៅអីលាងចានរៀងឆ្នាំងអ្នកនឹងក៏បានប៉ុនដែរទៅណាមកណាសម្បូរយាតហ្នឹងហើយដល់ទី6អ្នកដែលចេះចែកប៉ុនគេ
អូថ្ងៃហ្នឹងខ្ញុំបានធ្វើបុណ្យផ្កាខ្ញុំជូនបុណ្យឬក៏ទេទៅប្រាប់ម៉ែម៉ែអើយខ្ញុំថ្ងៃហ្នឹងមកធ្វើបុណ្យនៅវត្តគូមីជូនបុណ្យម៉ែម៉ែណាហ្នឹងហើយយើងអ្នកចែកយើងបានអីទាំងអស់គ្នាយើងបានអីយើងបានបុណ្យចុះអ្នកទទួលថាម៉េចបានដូចគ្នាទទួលសាធុទៅគេបានបុណ្យមួយដែរគឺបានបុណ្យអនុមោទអនុមោទនាទីបានអីទី1ដល់ទី7ទេសនាបដែបដៅបងប្អូនឬក៏អ្នកមកក្រោយយើងណាប្រាប់អញ្ចេះមួយអញ្ចេះពីរធ្វើអញ្ចេះមួយធ្វើអញ្ចេះពីរយើងណែនាំអ្នកដតីហ្នឹងក៏យើងបានបន់ដែរឬក៏ថាអ្នកណាកើតទុកពិបាកចិត្តអីណែនាំគេឲ្យរួចផុតពីទុកអ្នកហ្នឹងក៏បានបន់ដែរដល់អ្នកទី8ហ្នឹងមែនទី8ទី8ចូលទី9ហ្នឹងណាអេតិចយ៉ាត់ខ្វះយកចូលទី8គឺស្ដាប់ធម៌ស្ដាប់នេះបានអីគេទាំងអស់គ្នាស្ដាប់នេះបានអីគេបានដឹងអ្វីខុសអ្វីត្រូវបានបញ្ញាបានបញ្ញាហ្នឹងឯងដែលឈ្មោះថាបានបុណ្យទាំងអស់គ្នាណាហើយនឹងចំក្រោយជាងគេគឺទិដ្ឋចុកម្មតម្រង់ការយល់ត្រូវយល់ថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់អ្នកណាសាងកម្មណាទទួលផលនៃកម្មនោះត្រឡប់មកវិញគ្មានអ្នកណាឈ្នះកម្មបានទេណតិកម្មំសមំបលាំងអំពើកម្មនឹងដូចយើងឆ្លោះកញ្ចក់អញ្ចឹងបើយើងអញ្ញឹមដាក់កញ្ចក់មិនទៅទាំងអស់គ្នាកញ្ចក់អញ្ញឹមដាក់យើងវិញបើយើងយំដាក់កញ្ចក់កញ្ចក់យំដាក់យើងវិញបើយើងប្រឹងធ្វើការយើងបានលុយយើងខ្ជិលយើងអត់យើងផឹកយើងស្វឹងអ្នកអត់ផឹកអត់ស្វឹងចឹងត្រឡប់មកវិញអាត្មាសរុបមកវិញចាស់ថាបើបងប្អូនចេះយកអារម្មណ៍ណាដែលយកមកទុកក្នុងចិត្តហើយធ្វើឲ្យយើងសប្បាយចិត្តរៀនប្រមូលអារម្មណ៍នឹងយកមកទុកក្នុងចិត្តរឿយរឿយណាឧទាហរណ៍ថាអូអញផ្ញើលុយឲ្យម៉ែបាន2000ដុល្លារសប្បាយចិត្តណាអូម៉ែអញឲ្យជួយម៉ែបានទៅពេទ្យព្យាបាលជំងឺសប្បាយចិត្តណានឹកដល់អារម្មណ៍នឹងកើតបុណ្យយើងនឹកទៅនឹកឲ្យបានច្រើនដើម្បីបុណ្យនឹងវាមានកូនមានចៅទាំងអស់គ្នាណាមនុស្សយើងនឹងវាចូលចិត្តឥឡូវរឿងអាក្រក់ហើយនឹងរឿងល្អនឹកឃើញអារាជាងមើលទៅទាំងអស់គ្នាអនុឧទាហរណ៍ថាធ្លាប់ជូនលុយម៉ែ2000ដល់អនុគេបោកយើងគេបោកយើងអស់2000នឹកអាណាជាងមើលទៅនឹកអាគេបោក2000ជាងវាភ្លេចនឹកអាធ្វើបុណ្យអស់2000ណែអញ្ចឹងទាំងអស់គ្នារៀនដូរចិត្តដូរពីការគិតនាំឲ្យកើតទុកទៅជាការគិតនាំឲ្យនាំអីទាំងអស់គ្នានាំឲ្យបានសុខអូអញបានជួយគាត់នេះមួយឲ្យបានការងារល្អសុខចិត្តទោះជាគាត់នឹងដឹងក្តីមិនដឹងក្តីអូអត់ទេខ្ញុំបានបន់រួចហើយរឿងគេដឹងរឿងបន់របស់គេតើគេមិនដឹងរឿងបាបរបស់គេតើវាមានជាប់ប្រឡាក់អីយើងជួយគេយើងបានបន់រួចហើយមែនទេបងប្អូនគ្នាណាហ្នឹងហើយហាយើងធ្លាប់បានធ្វើអីអូថ្ងៃនេះបានមកថ្វាយគុំសុំសិលហោបានដល់បរតនៈត្រៃជាទីពឹងត្រឡប់ទៅវិញអញធ្វើបុណ្យរាល់ថ្ងៃផ្សេងគុំព្រឹកងាយចាំបានពោទាំង4ប្រការអញ្ចឹងទាំងអស់គ្នាណានឹងឲ្យរៀនរើសដើរបេះផ្កាឲ្យស្រងនឹងគេមកឲ្យបេះផ្កាទេតាមព្រៃអត់ទេហ្នឹងហើយអញ្ចឹង
បើយើងបើមនុស្សហ្នឹងជាមនុស្សប្រកែកឹតមនុស្សហ្នឹងឃើញរឿងល្អល្អច្រើនជាងរឿងអាក្រក់អាក្រក់ពីព្រោះអារម្មណ៍នេះហាដូចយើងទៅប្រឡាក់អញ្ចឹងបើយើងយកស្លឹកឈូកទៅប្រឡាក់ប្រហុកធុំក្លិនអីទាំងអស់គ្នាធុំក្លិនស្អុយហើយបើយើងយកស្លឹកឈូកទៅប្រឡាក់ផ្កាម្លិះធុំក្លិនអីធុំក្លិនផ្កាម្លិះហើយហើយក៏ធុំក្លិនក្អូបហើយយ៉ាងណាចិត្តរបស់យើងនឹងវាងាយតូតទន់ទៅរកអារម្មណ៍បើយើងប្រកែកចាប់យកអារម្មណ៍នាំឲ្យសប្បាយចិត្តអ្នកនឹងអត់ងាយកើតជំងឺ stress ទេអត់ស្ទើងាយកើតជំងឺ depression ទេទាំងអស់គ្នាណាអញ្ចឹងត្រូវរៀនធ្វើអីគេទាំងអស់គ្នារៀនធ្វើអីរៀនធ្វើបន់ទើបចិត្តយើងស្រស់ទើបចិត្តយើងសប្បាយរៀនតោងយកអារម្មណ៍ដែលនាំឲ្យរីករាយផ្លូវចិត្តទើបយើងមិនសូវកើតមិនសូវកើតទុក្ខមិនសូវកើត stress អនុមោទនាប្រគេនព្រះអង្គគ្រូសំខាន់បន្តតិចទៀតកណាអេមកនេះមិនបងសខាបន្ថែមបន្តិចទៀតមកតែយើងចូលទៅកណ្ដាលនេះអេកណ្ដាលថាប្រញាប់ប្រគេនព្រះអង្គគ្រូឥឡូវមួយម៉ាត់ទៀតចុះគ្រូថាឲ្យថែមមួយម៉ាត់ទៀតចេះខ្ញុំកណ្ដាលថាពេលនឹកឃើញស្គាល់អាណាតបិណ្ឌនឹងកសែតថៃទេទាំងអស់គ្នាស្គាល់ទេធ្លាប់ឮអត់អាណាតបិណ្ឌនឹងកសែតថៃនឹងគាត់ជាអ្នកមានធំនៅក្រុងសាវត្ថីគាត់ស្ដាប់ធម៌ព្រះហើយគាត់ជ្រះថ្លាគាត់សុំធ្វើវត្តមួយដើម្បីបានវត្តស្អាតគាត់ក៏ទៅសុំទិញយកឧទ្យានរបស់ព្រះរាជាឈ្មោះស្ដេចជេតហើយស្ដេចជេតនឹងតារេខ្ញុំមិនលួដែរសេដ្ឋីនឹងទៅអំបពេកសេដ្ឋីនឹងទៅអំបពេកស្ដេចនឹងថាឥឡូវទៅយកមាសមកក្រាលបានដីទំហំប៉ុណ្ណាយកដីទំហំប៉ុណ្ណឹងឲ្យយកមាសមកក្រាលហើយហេតុតែគាត់ចង់បានដីនឹងគាត់យកមាសមកក្រាលមែនក្រាលអស់មាសក្រាលដូចក្រាលតង់អញ្ចឹងអស់មាសក្រាលអីគេមួយទៀតអស់អត់ទេក្រាលប្រាក់ម្ដងដល់ហើយស្ដេចនឹងតាឌីអស់ចាហ្មងសិទ្ធីនេះអីគូលះបងអីម៉េះឥឡូវចេះហើយគប់ក្រាទៀតទៅឥឡូវដីសល់ប៉ុណ្ណាហ្នឹងយើងចូលរួមជាមួយសិទ្ធីប៉ុន្តែពេលដាក់ឈ្មោះខ្ញុំអញ្ចឹងបានជាវត្តហ្នឹងមិនមែនជាវត្តអាណាតបិណ្ឌឬកសែតថៃទេដាក់វត្តឈ្មោះវត្តជេតជេតពុនព្រោះស្ដេចហ្នឹងឈ្មោះស្ដេចអីឈ្មោះស្ដេចជេតពុនប្រែថាព្រៃជេតពុនប្រែថាវត្តដែលជាព្រៃរបស់ស្ដេចជេតប៉ុន្តែកសាងដោយពីណាទាំងអស់គ្នាកសាងដោយអាណាតបិណ្ឌកេសែថៃមានពីណាសូវស្គាល់ស្ដេចជេតនោះទេអត់សូវស្គាល់ប៉ុន្តែគេស្គាល់ពីណាជាងស្គាល់អាណាតបិណ្ឌកេសែថៃជាអ្នកកសាងអូសទ្ធាខ្លាំងមែនទែនប៉ុន្តែដឹងយ៉ាងកណាថ្មភាពចង់លើករឿងរបស់គាត់មកនឹងរឿងយ៉ាងថ្ងៃមួយគាត់មកជួបព្រះសម្មាសម្ពុទ្ធបាទព្រះអង្គសំដែងថាមនាលកបដីសត្វលោកនេះប្រាថ្នារបស់4យ៉ាងហើយរបស់នឹងមិនងាយរកទេទី1ប្រាថ្នាសូមឲ្យមានទ្រព្យសម្បត្តិច្រើនចាំបានណាទី2ប្រាថ្នាសូមឲ្យមានកិត្តិយសគេឈ្មោះខ្ពង់ខ្ពស់ល្បីល្បាញទី3បន្ទាប់ពីប្រាថ្នាមានកិត្តិយសហើយថាសូមឲ្យខ្ញុំមានសុខភាពល្អមានអាយុវែងហើយនឹងទី4
សូមឲ្យខ្ញុំបើស្លាប់ទៅសូមឲ្យកើតក្នុងឋានសួគ៌ថាសត្វលោកនឹងតែងតែប្រាថ្នារបស់4យ៉ាងនឹងដែលពិបាករកហើយព្រះអង្គសម្ដែងពីហេតុអាមនីកហេតុកហបតីហេតុដែលនាំឲ្យបានវត្ថុទាំង4យ៉ាងនឹងគឺបុគ្គលមានធម៌4យ៉ាងដែលបើចង់បានសេចក្តីសុខទាំង4ហ្នឹងទី1ជាអ្នកមានសទ្ធាជឿបន់ជឿបាបជឿគុណព្រះរតនៈត្រៃជឿថាអញខំអញបើអញចង់បានសុខមិនទៅទាំងអស់គ្នាធ្វើអីធ្វើល្អទៅហើយបើថាចង់បានទុកដើរវាយគេទៅបានទុកហើយបានត្រឡប់ទៅវិញលើហ្នឹងឯងជាអ្នកមានសត្វសទ្ធាទី2ជាអ្នកមានសិលរស់នៅកុំធ្វើឲ្យអ្នកដតីក្តៅក្រហាយទាំងអស់គ្នាណាកុំឲ្យគេក្តៅក្រហាយតាក្តៅក្រហាយឈ្មោះថាជាអ្នកមានកម្មពីទី3ជាអ្នកចេះបរិច្ចាគមិនមានចិត្តកំណាញ់កំណាញ់ស្វិតកំណាញ់ស្វិតរស់ស៊ីម្លើងទេទី4ជាអ្នកមានបញ្ញាអត់សូវមុខកំមៅអត់សូវសែនឯងសុំទោសប្រើពាក្យខ្វែងខ្វែងមកចោះអត់សូវក្រៀមក្រំអត់សូវពិបាកចិត្តតាំងទ្រូងទេអ្នកដែលមានបញ្ញាជាអ្នកអាចទម្លាក់សេចក្តីទុកពីក្នុងចិត្តបានអត់រែកពុនសេចក្តីទុកនៅក្នុងចិត្តហើយទាល់តែអ្នកដែលអាចទម្លាក់សេចក្តីទុកពីក្នុងចិត្តបានទើបរស់ស៊ីធូរទើបធ្វើការងារអីក៏ឡើងណាជឿទេបងប្អូនគ្នាណាហ្នឹងហើយអញ្ចឹងបានព្រះអង្គសម្ដែងធម៌4យ៉ាងដែលនាំឲ្យបានសេចក្តីសុខ4យ៉ាងអើមើលចង់ថ្មទេអ្នកឯងបវរខ្លះលោកញាតញោមស្ដាប់ធម៌ហើយសាធុព្រោះណាឲ្យលោកទេឯងមិនដឹងទេឥឡូវសេចក្តីប្រាថ្នា4យ៉ាងមិនមានអីគេខ្លះមិនអេអាយុវណ្ណសុខាប្រាថ្នាធម៌តាំងពីលើកមុនមែនហ្នឹងនេះធម៌វគ្គទឹកវគ្គក្រោយនេះអីគេ1មនុស្សយើងចង់បានទ្រព្យសម្បត្តិច្រើនទី2ចង់បានអីចង់បានយុសៈកតយុគេឈ្មោះទី3ចង់បានអីចង់បានអាយុវែងសុខភាពល្អហើយនឹងទី4ឯគេមិនទី4ថាបើថាស្លាប់ទៅសូមឲ្យកើតក្នុងឋានសួគ៌សិនសុំបានហ្វ្រីទេអត់បានទេតើមានធម៌ប្រមាណមិញធម៌4យ៉ាងឥឡូវ4យ៉ាងមានអីខ្លះចង់សង្សារល្បងធ្វើតេស្តអ្នកកូរ៉េមើលនេះគេថាប្រឡងមកជាប់មកកូរ៉េនេះឥឡូវប្រឡងថាប្រឡងធម៌ចាឥឡូវធម៌4យ៉ាងដែលនាំឲ្យបានផល4យ៉ាងធម៌4យ៉ាងអីខ្លះមិញណោនេះត្រូវមួយទៀតដៃជូនមួយជាអ្នកមានសត្វសទ្ធាជឿកម្មជឿផលជឿគុណព្រះរតនៈត្រៃអត់ជឿម្ដេះម្ដាហេទី2អីគេជាអ្នកមានសិលល្អមករស់នៅទុនភ្លុនរស់រាយរាក់ទាក់ញញឹមញញែមអត់ចង្អេរចង្អាងសំដីសំដៅនៅខ្មែរយើងហ្នឹងឯងមិនខ្មែរយើងមិនដឹងទេគឺកូរ៉េមិនដឹងទេបើយើងចង់ឲ្យគេនិយាយដើមយើងឯងមែនទេបងប្អូនណាប៉ិនដល់ពេលយើងចង់ចិននិយាយដើមគេអានឹងខ្វះសិលណាបងប្អូនអត់មានសិលទេគេអត់ស្រឡាញ់គេអត់ចូលចិត្តទេតោះនេះបងប្អូនណាបើយើងមិនចង់ឲ្យគេនិយាយដើមយើងមិនយើងក៏ចូលចិត្តនិយាយដើមគេទៅណាណាអញ្ចឹងទី2ជាអ្នកមានសាលដល់ទី3ឯគេមិនទី3ចេះបរិច្ចាគកំកំណាញ់យើងបរិច្ចាគនឹងដូចយើងយកស្រូវពូជទៅព្រោះក្នុងស្រែអញ្ចឹងណាអស់ហេអស់ស្រូវពូជទេអស់ប៉ុន្តែបានមកវិញហេបានច្រើនឯបានតិចអឺ
បានច្រើនបានច្រើនអស់មកល្អីយេប៉ិនបានស្រែមកមកស្រែស្រូវមកស្រែពីស្រែអញ្ចឹងទៅដល់ទី3ទី4ឯងគេទាំងអស់គ្នាទី4ជាអ្នកមានបាញ់បញ្ញាស្លាស់មកគូក្បាលអ្នកនឹងអត់អាសេមអាសាមរវិមរវាមច្រើនទេអញ្ចឹងទាំងអស់គ្នាត្រូវរៀនទម្លាក់សេចក្តីទុកក្នុងចិត្តចេញណាអឺពិបាកណានិយាយអញ្ចឹងស្រួលទេប៉ុន្តែធ្វើវាពិបាកមែនណាទាំងអស់គ្នាណាឥឡូវចាំបន្តទៀតគ្រូសុខាជួយធ្វើម៉េចទម្លាក់ញាតិញោមទម្លាក់ទុកឲ្យអង្គគ្រូចៅតាការនេះទាំងអស់ទៅវិញឲ្យស្រាខ្លួនបាទឥឡូវបញ្ចប់ធម្មទេសនាវគ្គហ្នឹងថាប៉ុន្តែព្រះអង្គសម្ដែងពីទ្រពដែលរោបានហើយត្រូវយកទៅប្រើឲ្យត្រូវតែមើលបងសំដែងថាឥឡូវទ្រពដែលយើងប្រឹងមកបានហ្នឹងយកទៅប្រើអីខ្លះទី1មួយយកទៅចិញ្ចឹមជីវិតចិញ្ចឹមបងប្អូនចិញ្ចឹមក្រុមគ្រួសារទី1ទី2សន្សំទុកខ្លះសម្រាប់ខែលោពេលមានគ្រួអាអាសានមានសន្សំ saving ខ្លះទេទាំងអស់គ្នាមានទេអាហ្នឹងកុំឲ្យលេងចុងខែបើខ្ទេចអូអាហ្នឹងមិនស្រួលទេដល់ទី3បងឲ្យយើងធ្វើពលីទាំង5ទើបបានសេចក្តីចម្រើនអតែពលីទាំង5ត្រួសត្រួសចាយើងធ្លាប់ធ្វើឃើញគេធ្វើក្រងពលីអត់ធ្លាប់អត់ទាំងអស់គ្នាបាទពលីនៅក្នុងធម៌មាន5 1អតិថិពលីអតិថិពលីចេះទទួលភ្ញៀវទី2ញាតិពលីចេះសង្គ្រោះញាតិមានន័យថាញាតិមិត្តបងប្អូនពឹងពោយើងអាចជួយបានប៉ុន្តែក្នុងធម៌ហាមទៀតបើមកយកឲ្យវែងទេចាក្នុងធម៌ថាបើញាតណាខ្ចីហើយសងវិញឲ្យខ្ចីចោះប៉ុន្តែបើញាតណាខ្ចីហើយមិនសងទេកុំឲ្យខ្ចីមានប្រមាណឲ្យប៉ុណ្ណឹងទៅធ្លាប់តាំងធូងមើលមុខគ្នាចាំដល់សាញាតខ្ចីមិនសងទេធ្លាប់ហ៎ហ្នឹងហើយអញ្ចឹងប្រហែលយើងអត់ទាន់ចេះចាយលុយដល់នឹងមួយបើញាតណាខ្ចីហើយសងឲ្យខ្ចីទៀតចោះបើញាតណាខ្ចីហើយមិនសងកុំឲ្យខ្ចីប៉ុន្តែឲ្យមានប្រមាណឲ្យប៉ុណ្ណឹងហើយមិនឈ្មោះថាយើងជាញាតិអាក្រក់ទេតោះនេះទាំងអស់គ្នាហ្នឹងហើយពលីទី2ញាតិពលីដល់ពលីទី3លោកហៅថារាជពលីរាជពលីទី3ពពកពេតពលីធ្វើបុណ្យឧទ្ទិសដល់ពពការីជនចំណូនចតាយើងមិនបំភ្លេចគុណណាទាំងអស់គ្នាណាទី4រាជពលីបងពុនយើងនេះបងពុនណែទាំងអស់គ្នាអើបងអានឹងត្រូវហើយហ្នឹងមិនបងគេចាប់គេចោលនឹងទី5ទេវពលីគឺធ្វើបន់ឧទ្ទិសជូនទេទេវតាទៅដល់ផ្ទះកន្លែងយើងវិញអូយទេវតាហើយណាខ្ញុំជូនបន់ទេវតាកូរ៉េទេវតាខ្មែរជូនបន់ឲ្យអនុមោទនាជួយថែខ្ញុំផងពលីមានប៉ុន្មានមិញមាន5ចាំអត់អាយ៉ាយ៉ាយ៉ាចាំតិចទៀតចាំតិចទៀតចាំមើលពីណាឆ្លើយត្រូវឲ្យរង្វាន់សភៅមកក្បាលឥឡូវទ្រពទី4យកមកប្រើប្រាស់គឺធ្វើទានចំពោះសមណព្រាហ្មណ៍ជាអ្នកមានសិលមនុស្សល្អមានគុណធម៌ប្រសង់ក្តីមិនប្រសង់ក្តីអ្នកណាដែលជាអ្នកមានគុណធម៌ជាមនុស្សល្អយើងធ្វើទានជាមួយអ្នកនឹងបានបុណ្យច្រើនអញ្ចឹងទ្រពដែលរកបានយកមកប្រើប្រាស់ប្រមាណមិញទាំងអស់គ្នា5 ឯ4 5 ឯ4ឥឡូវទី1យកធ្វើអីមិញចេះជួយញាតិអេអានឹងបាលីទេហ៎ទ្រពដែលរកបានមកហើយណា1យកមកចិញ្ចឹមក្រុមគ្រួសារញាតិមិត្តបងអូទី1ទី2យកទៅធ្វើអីគេសន្សំទុកណាជាប់ទី2យកមកសន្សំទុកទី3យកមកធ្វើអីយកមកធ្វើពលីទាំង
ទាំង5មានញាតមានអីទាំងអស់នឹងហើយនឹងទី4យើងមកធ្វើអីគេមិញធ្វើទានចំពោះអ្នកមានសិលអ្នកមានគុណធម៌នឹងព្រះអង្គសម្ដែងថាអ្នកណាធ្វើអញ្ចឹងបានរមែងបានសេចក្តីសុខបច្ចុប្បន្នផងស្លាប់ទៅបានទៅកើតឋានសួគ៌ផងអនុមោទនាគេចាក់ក្រាដូចវែងតិចហើយស្ដាប់បានណាញាតិញោមប្រុសហ៎លោកថាមិនខ្លះចាំបងណែអាត្មាអត់ទាន់ចាប់ដើមទេអាត្មាថែមបងប្អូនចាំព្រះអង្គនិយាយលើកឡើងអស់ហើយបាញ់មិញហ្នឹងយើងមិនបាច់ហៅថាទេសនាទេហៅថាធម្មីកថាព្រះអង្គលើកព្រះធម៌យមកបញ្យលមិញលោកមានធរៈនៃការពីអីហ៎ឲ្យចេះធ្វើបុណ្យហើយឲ្យចេះធ្វើអីទៀតអេបុណ្យហើយទៀនតែមួយណាឲ្យចេះធ្វើអីទៀតឲ្យចេះសំលុយហើយឲ្យចេះចាយគ្នារស់ហើយឲ្យចេះរស់ទ្រាំទុកជាបាលសុខភាពព្រោះព្រះសម្មាសម្ពុទ្ធសម្ដែងថាការមិនមានរោគគឺជាលាភដ៏ឧត្តមយើងមានលុយវល់លានដុល្លារប៉ុន្តែបើយើងកើតរូបមហារីកត្រូវស្លាប់ខាន់ស្អែកលុយនឹងមានន័យអត់អត់មន្តីពេទ្យមានន័យទេអត់ទេអត់មានទេពេទ្យជួយអត់បានលុយនឹងអត់មានន័យទេអញ្ចឹងត្រូវស្លាប់ចោលទ្រព្យអញ្ចឹងការមិនមានរោគគឺជាលាភដ៏អត់ដំដូច្នេះសូមនាំគ្នាថែទាំសុខភាពកុំឲ្យមានរោគបើចង់កុំឲ្យមានរោគកុំហូបគ្រឿងស្រវឹងច្រើនយល់ទេញោមណាណាវត្ថុ4យ៉ាងយើងសុំគេអត់បានទេបងសំដែងមិញទេតែវត្ថុ4យ៉ាងយើងសុំគេអត់បានទេទី1សុំកន្លែងកើតទី2សុំកន្លែងស្លាប់ទី3សុំយោបរិវារទី4សុំរៀបការ4យ៉ាងហ្នឹងយើងអត់អាចសុំពីអ្នកណាបានទាំងអស់ក្រៅពីសាងហេតុដោយព្រះបណ្ឌិតលើកឡើងបាញ់មិញនេះដូចគុណមិញថាសុំកន្លែងកើតអត់បានក៏រេជាង60លានខ្មែរលោកមន្តីទូតជាក់មិញថា7-10លាននៅប្រទេសវៀតណាមជាង100លាននៅថៃជាង70លានសិង្ហបុរី4លានឡើងជាង5លានហើយបែបម៉ាយ៉ាន់ម៉ាប្រហែលជា30-40លានអីដែរអេមែនទេច្រើនជាងហ្នឹងមិនបានថាសុំកើតអត់បានបើមិនកើតពេញដីហ្នឹងសុំកន្លែងកើតក្នុងទីនេះចង់បញ្ជាក់ថាយើងមិនអាចសុំកើតតាមបំណងទេមកឡើងមុននិយាយសួរម៉ាត់អ្នកមកម្សិលមិញមានប៉ុន្មានអ្នកលើកដៃអូក្រៅពីហ្នឹងសិតតែញូហ៎ម្សិលមិញមាន4អ្នកហ្នឹងនេះគណៈកម្មការវត្តមកអស់ហើយម្សិលមិញអឺអូខេមកសុំកន្លែងកើតបើយើងសុំកន្លែងកើតបានណាអត់មានអ្នកណាព្រមកើតនៅកាចេះស្វាយរៀងស្ទឹងត្រែងកពតតកៅកំពុងធំកដាលឯអត់ឯងប្រកាសជាមកសុំកើតនៅកដាលវាំងឯងមែនឯងចង់ធ្វើកូនស្ដាច់ដែរកុំកុហកលោកបាបហ្នឹង
កាន់តែកាត់វាំងសុបាយចិត្តហើយមកបានធ្វើកូនស្ដាប់ទៀតសុបាយប៉ុណ្ណាអញ្ចឹងបើសុំកន្លែងកើតបានណាអត់មានណាទៅធ្វើស្អីប្រកាសជាមិនសុំកើតកដាលវាំងហើយកើតនៅក្បែរវិហារបកែមរកតតែអត់បានទេសុំអត់បានទេត្រូវកើតតាមកម្មដែលអ្នកឯងបានសាងនេះព្រះអង្គថាយកស្អីយកបន់មិញទៅព្រោះពូជបានប៉ុណ្ណាពូជនឹងវាប្រមូលឲ្យកើតចំណាគឺវាទៅចំហ្នឹងតាមហេតុប៉ុណ្ណឹងទី2សុំកន្លែងស្លាប់បើសុំកន្លែងស្លាប់បានអត់មានអ្នកព្រមស្លាប់ដោយធ្លាក់យន្តហោះលិចទូកគ្រោះថ្នាក់ចរាចរណ៍ស្លាប់នៅទីពេលនេះប្រកាសជាសុំទៅជួបបងប្អូនកូនកូនប្រពន្ធប្តីស្រីនៅផ្ទះហើយតែយើងសុំអត់បានទេត្រូវស្លាប់ណាស់ស្លាប់នឹងមិនប្រកាសថាកើតនៅខ្មែរហើយមកស្លាប់នៅកូរ៉េអត់បានទេអត់ទេតែត្រូវស្លាប់នៅកូរ៉េព្រះអង្គភៈអនិច្ចាតញ្ញឹកនឹងរាល់តែខែនឹងតិចតិចអាត្មាឃើញលោកទៅកន្លែងបូជាសពរហូតលោកប្រហោះលោកអត់មានរឿងអីប្រហោះលោកប្រហោះតែរឿងទៅបូជាសពហ្នឹងអញ្ចឹងឃើញមួយខែនឹងទៅបូជាសពច្រើនបងប្អូនយើងនៅទីនេះស្លាប់ចាំមិនមិនព្រមទៅស្លាប់នៅខ្មែរថាសុំអត់បានវាត្រូវស្លាប់នៅកូរ៉េទី3សុំយួសបរិវារយោស័កនឹងបរិវារនេះមិនមែនជាសុំបានទេអ្នកណាខ្លះស្រាប់ធ្វើប្រធានថ្នាក់ពេលរៀនណាលើកដៃមិនស្រាប់ធ្វើប្រធានថ្នាក់នេះ1 2 3 MC នេះមច្ឆន្ទកីនេះ4បងដឹកឡងបានធ្វើប្រធានថ្នាក់គេដែរទេឡងដែរណែនៅក្នុងមួយថ្នាក់មាន24អ្នកមិនបានគេយកតែមួយធ្វើប្រធានថ្នាក់មិនមិនយកទាំង24ហ្នឹងផងទេតាមម្នាក់នឹងបនពោះជាងគេអញ្ចឹងគ្រូឲ្យធ្វើមេអញ្ចឹងបានមានពាក្យមួយថានេះបណ្ដាំងឡានបណ្ដាំងម៉ូតូបណ្ដាំងទូបណ្ដាំងយន្តហោះបណ្ដាំងកប៉ាល់បណ្ដាំងរថបានបណ្ដាំងបនអត់បានទេមានភាសានៅកន្លែងអ្នកធ្វើការមួយគាត់និយាយថាយេដេគុណខ្ញុំកណាធ្វើវិធីការនៅកន្លែងការងារប៉ុនខ្ញុំណាយល់ច្បាស់ណាអាអ្នកមកក្រោយក្រោយកណាមើលមុខវាមើលភ្នែកវាមើលតិចមើលរៀងវាដឹងថានឹងចូលធ្វើការតែបន្តិចវាធ្វើមេយើងអញ្ចឹងអត់ធ្វើបានវាទេតែសួរមិញវាដើមទីហើយព្រោះអត់យូរទេមើលដំណើរមនុស្សហ្នឹងតិចទៅធ្វើមេក្រាអញ្ចឹងត្រូវលួងលោមវាពីកាត់តែវានៅទូជាងយើងហើយដល់ធំទៅបានធ្វើបាបយើងឆ្លាតទេព្រោះអ្នកខ្លះគេដឹងថាមនុស្សហ្នឹងបនខ្ពស់មកតែតិចធ្វើមេយើងបាត់ទៅហើយហ្នឹងឯងនៅទៅហ្នឹងយើងនៅទៅហ្នឹងតែអ្នកហ្នឹងតិចទៅធ្វើមេយើងបាត់ណាប៉ណ្ណាំងស្អីក៏បានដែរតែប៉ណ្ណាំងបនអត់បានទេចាំណាបើប៉ណ្ណាំងបនបានយើងចង់ស្អាតក៏ថាអូយព្រះហើយខ្ញុំស្អាតមកអំបាច់លាបក្រែមអំបាច់លាបម្សៅអំបាច់ផាត់មុខឲ្យមកស្អាតភ្លឹងភ្លឹងចឹងមកអត់បានទេអូព្រះហើយកុំឲ្យសក់ខ្ញុំស្កូវឲ្យវានៅតែប៉ណ្ណាំងទៅនេះកុំឲ្យស្កូវដូចគ្រូបណ្ឌិតចាអានៅតែប៉ណ្ណាំងទៅអត់ទេស្កូវមកយើងប៉ណ្ណាំងអត់បានទេហើយតែគេមានបនខ្ពស់សក់គេអត់ងាយស្កូវឯងមិនតន់បានអាយុ30ផងស្កូវពេញក្បាលអស់ហើយហើយអ្នកខ្លះគេហាជាងហើយអត់ស្កូវផងអាហ្នឹងបនដែរណារាប់ថាគេមានបនគ្រាន់បានទេសំភ័សគេហ្នឹងវាល្អជាងយើងអាហ្នឹងវណ្ណៈណាពណ៌សម្បុរល្អពណ៌ទី2ហោប៉ណ្ណាំងយួរបរិវារមានស្ដាច់មួយឈ្មោះមន្តធាតុស្ដាច់ហ្នឹងបកែកណ្ដាលចង់បានមានពេជ្រកោយកជើងកោដីតិចទៅកើតមានពេជ្រត្រឹមស្មងជើងស្ដាច់នឹងមានរិទ្ធដល់ពេលនៅសោយរែងក្នុងជាស្ដាច់ចាក់នឹងយូរទៅសលឹងមើលទៅលើឃើញទេវតាអស្ចារ្យជាងស្ដាច់មនុស្សអញ្ចឹងញ៉ាំងរិទ្ធហោះវឹងទៅកាន់ឋានទេវតាទៅដល់សុំទេវតាធ្វើស្ដាច់
ទេវតាឲ្យណាឲ្យគ្រប់គ្រងឋានទេវតាណាដល់ឥឡូវគ្រប់គ្រងឋានទេវតានឹងយូរទៅវាសប្បាយនឹងស្រីស្នំទេវតានឹងស្អាតស្អាតសិតតែមនុស្សកើតមកពីបុណ្យនោះវាមានទឹកអីទឹកទាំងអស់ភ្លេចឋានមនុស្សសប្បាយនឹងសោយរេជាស្ដេចទេវតាសំឡឹងមើលទៅលើឃើញព្រះអិនអស្ចារ្យជាងទេវតាអញ្ចឹងហោះវឹងទៅឋានព្រះអិនទៅសុំព្រះអិនធ្វើស្ដេចព្រះអិនឲ្យប៉ុន្តែឋានព្រះអិនធំពេកត្រូវពុះជាពីរព្រះអិនមកជាហៀងស្ដេចមន្តធាតុគ្រប់គ្រងព្រះអិនមកជាហៀងទៀតស្ដេចព្រះអិនគ្រប់គ្រងដល់តែគ្រប់គ្រងឋានព្រះអិនហ្នឹងវាអស្ចារ្យជាងទេវតានឹងទៅទៀតយូរព្រោះព្រះអិនជាស្ដេចនៃទេវតាអញ្ចឹងនៅយូរយូរទៅមានគំនិតគិតថារាត្រីតែមួយមិនអាចមានប្រចាំពីរទេខែដីតែមួយមិនអាចមានព្រះអាទិត្យពីរទេបើមានឆេះកាលហើយភ្នំមួយមិនអាចមានខ្លាពីរទេអញ្ចឹងរោគឧបាយសម្លាប់ព្រះអិនគ្រប់គ្រងឋានព្រះអិនតែឯងឃើញទេឃើញចិត្តមនុស្សដែលអត់បានអប់រំនឹងប៉ុនណាក្រិនតែរោគឧបាយសម្លាប់ព្រះអិនរៀបគិតថាសម្លាប់អស់ប៉ុនធ្លាក់មកដល់មនុស្សវិញអត់ទាន់បានសម្លាប់ផងធ្លាក់មកដល់មនុស្សបានមកដល់នគរប្រកាសប្រាប់ប្រជាជនប្រជានរាសរបស់ខ្លួនថាសម្បត្តិក្នុងលោកមិនអាចគ្រប់មិនអាចបញ្ឈប់នៅតណ្ហាមានតែខ្លួនឯងឈប់ត្រូវការដោយសារបញ្ញាទើបទៅពេញត្រូវចេះគ្រប់ចេះព្រមចេះល្មមហើយកុំទៅប្រជែងបុណ្យនឹងអ្នកដល់ដតីអញ្ចឹងបុណ្យស័កណាយោស័កនឹងបរិវារមិនមែនចេះតែកើតឡើងចំពោះមនុស្សអត់បុណ្យទេអ្នកអត់បុណ្យអត់បានទេឥឡូវបាទនិយាយឧទាហរណ៍ជាក់ស្ដែងមួយចុះនៅទីនេះលោកជំទាវជ្រឹងមតុមរាំងសីឯកអគ្គរដ្ឋទូតវិសម័យនិងពេញសមត្ថភាពរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េខាងត្បូងញាតិញោមនេះស្ត្រីនៅនេះមានមោទនភាពនឹងមានលោកមន្ត្រីម្នាក់ទូតជាស្ត្រីតើតំណាងញាតិញោមទាំងអស់គ្នាតំណាងបងប្អូនទាំងអស់គ្នាជាស្ត្រីខ្មែរយើងមានស្ត្រីប្រកែតាំងពីដើមរហូតមកដល់ឥឡូវហើយសួរថាគាត់មានភ័ព្វសំណាងគាត់បានមកធ្វើជាអាយកៈរេជទូតបើវត្តគេហៅជាក្រែងវត្តហ្នឹងតែដល់ទូតចឹងហៅចៅអធិការទូតវាអត់ត្រូវគេហៅឯកអគ្គរេជទូតវិសមញ្ញនិងពេញសមត្ថភាពរបស់ប្រទេសណានីមួយបើប្រទេសមានរាជានិយមដូចប្រទេសជាណាចក្រកម្ពុជារបស់ព្រះរាជាណាចក្រកម្ពុជាតំណាងនគរមួយណាញោមណាលោកមន្ត្រីតំណាងនគរមួយណាអាចជួយសម្រួលឲ្យបងប្អូនអីទាំងអស់រួមទាំងអាត្មាអីហ្នឹងផងបានមកហ្នឹងណាបន្ទូថាណែកុំកុំឲ្យលោកចូលពីអង្គហ្នឹងអត់ល្អទេព្រះអង្គសំខាន់ព្រះអង្គភៀសកុំឲ្យមកគេខត់ត្រឹមអ៊ីនឆុនហ្នឹងឲ្យទៅវិញបាត់ហើយមានអំណាចណាគាត់និយាយពីម៉ាត់ទេតែពីម៉ាត់ទេកុំឲ្យមកអូ3ម៉ាត់កុំឲ្យមក3ម៉ាត់ពីអង្គហ្នឹងកុំឲ្យមកណែត្រឹមអ៊ីនឆុនហ្នឹងឧទាហរណ៍ទេឃើញអំណាចបន់ទេអំណាចនឹងវាចាមិនបានគេស្ដាប់គាត់ហើយចុះបើយើងមកវត្តនឹងទៅប្រាប់គេស្ដាប់បាទតាមទេព្រោះយើងអត់មានតំណាងនោះនគរជិះប៉ុននេះជាប៉ុនមួយខ្ពស់តែបងប្អូនស្ត្រីយើងទាំងអស់គ្នាគូមានមោទនភាពជាមួយលោកជំទាវឯកអគ្គរដ្ឋទូតជ្រឹងបន្ទុំរាំងសីរបស់យើងអាត្មាក៏រីករាយអនុមោទនាសប្បាយអបអរសាទរលោកជំទាវដែលមកកាន់ជាអគ្គរដ្ឋទូតនៅទីនេះផងប៉ុននឹងចង់និយាយថាគាត់មានប៉ុនខ្ពស់ណាប៉ុនខ្ពស់សន្សំប៉ុនមកបានទទួលនៅការងារមនុស្សធម៌បំរើជាតិសាសនានិងព្រះមហាក្សត្ររបស់ខ្លួនសេចក្តីសុខយុសៈនិងសេចក្តីសុខរៀបការមិនបានថាសុំអត់បានគឺគេការមកកណោបុរាណថាចេះកូនចៅប្រុសស្រីបើរកប្រពន្ធប្តីឲ្យរកស្រុកចិត្តបើរកស្រុកឆ្ងាយឲ្យម្ដាយពិនិត្យ
ឲ្យត្រឹមត្រូវពិតតាមពងសាវតាកូនអើយអ្នកចាំកុំអាងខែឆ្នាំកុំអាងតម្រាពាក្យក្បួនតម្រាយកើតពីមនុស្សចាពីដូនពីតាចាតាមសម្គាល់កូនជឿតែពូជអំបូរធ្លាប់ខូចវាខូចរៀងរាល់រឹកមានវាមានរឹកតលវាតលកសលអកសលយើងមើលមិនជាក់ប្រពន្ធនិងប្តីធំស្រាច់លឺស្រីគុតគង់កិរិយាឆ្លោះឆ្លើយច្រើនខ្សត់ស្រីអត់លក្ខណាប្តីជាលោកសាព្រោះរឹកប្រពន្ធជាតិស្រីមានលក្ខទេវតាពំលាក់កបកើតត្រពន់ប្រតិជាវាចងរៃទូរជនទូរជាតិលឹះលុនលឺអស់ទាំងស្រីកូនអើយអ្នកចាំកុំអាងខែឆ្នាំកុំអាងតម្រាពាក្យក្បួនតម្រាយកើតពីមនុស្សចាពីដូនពីតាយ៉ាងតាមសម្គាល់ឥឡូវយើងឧទាហរណ៍បុរាណលោកពូលអញ្ចឹងថាកុំជឿខែឆ្នាំបើស្រឡាញ់គ្នាការទៅយកគ្នាទៅអញ្ចឹងបានមនុស្សការពេញផែនដីហ្នឹងមិនបានយើងថារោគប្តីប្រពន្ធអត់បានរោគភរិយាពិតស្វាមីពិតហ្នឹងវាអត់ឃើញវាយើងអត់បានសំបុនមួយគ្នាមនុស្សអត់បុនមួយគ្នានឹងមួយគ្នាអត់បានទេបើបានបានមកសតថេមពេលខ្លីហើយតាសតថេមព្រះអង្គណែព្រះបណ្ឌិតបញ្ជាក់ថាម៉េចសេតពួកបែកគ្នាទៅវាសេតមកពីសតថេមអញ្ចឹងណែត្រូវសាងបុនល្អពេញលេងមួយគ្នាបាននៅមួយគ្នាបានថាអីអាចារ្យថាឆ្លូវនឹងឆ្លូវល្អជូតនឹងជូតល្អខាលនឹងខាលល្អថោះនឹងថោះល្អការហើយសិទ្ធសម្បត្តិសេដ្ឋីគេចងដៃបាន3ថ្ងៃលែងគ្នាពេញនគរមកពីអីថាបុនអត់គ្រប់បុនអត់គ្រប់ហោបានលោកបញ្ជាក់ថាទៀតគួរយកប្តីបងពាក្យចាស់លោកចងប្តីទុកស្មើឪខ្លួនឯងប្រមាថប្រតិបត្តិឲ្យត្រូវរិស័យគង់នៅទីផ្ដារិស្សាកុំយកប្តីប្អូនថោករិស័យខ្លួនរកស៊ីមិនធូរគេហៅឯងធំសំហៅគេពូច្រើនខ្ជិលមូនទូមេះម៉ោះនឹងលបែងវាច្រើនមើងងាយពេលស្ដីនិយាយហៅហងហៅឯងខ្លួនយើងជាស្រីស្ដីឥតក្រែងយល់គេប្អូនឯងឯងមើងងាយគេពាក្យចាស់លោកចងប្តីទុកស្មើបងប្រពន្ធស្មើម៉ែមើងងាយរាល់ថ្ងៃចងរៃរាល់ខែរកស៊ីធ្វើស្រែច្រើនខាតក្របស្រូវគួរយកប្តីបងពាក្យចាស់លោកចងប្តីទុកស្មើឪខ្លួនឯងប្រមាថប្រតិបត្តិឲ្យត្រូវរិស័យគង់នៅទីផ្ដារក្សាអញ្ចឹងបានប្រពន្ធគេឲ្យហៅប្តីឪឬហៅបងមែនទេមែនមែនទេមែនបងនៅក្នុងទីនេះគឺបងដោយគុណធម៌ណាគុណធម៌ខ្ពស់មិនមែនបងដែលអាយុហ្នឹងទេបងដោយគុណធម៌ខ្ពស់ឬក៏ហៅឪពុកហៅប៉ាអញ្ចឹងបានពាក្យខ្មែរអញ្ចឹងមានពាក្យថាឪវាម៉ែវាប៉ុន្តែដល់ពេលកូនភ័យម៉ែអើយជួយកូនផងមិនក៏មិនស្រែកថាឪអើយជួយកូនផងមូលហេតុអីមកពីពាក្យខ្មែរយើងគោរពមេពីខាងដើមយើងមានប្រវត្តិសាស្ត្រនិទានកថាខ្មែរយើងនគរគោកធ្លកនេះគឺស្ដេចស្រីស្រោចសោយរែកអញ្ចឹងដើម្បីរំលឹកទៅដល់គុណូបការៈរបស់ស្ត្រីក្នុងការបង្កើតនគរគោកធ្លកនេះគឺគេយកមេដានឹងជាអីជាធំទី1ទី2កូននឹងកើតមកនៅលើថ្នាក់ដៃម៉ែអញ្ចឹងបេះដូងរបស់កូននឹងវាចងជាមួយម៉ែនឹងធ្ងន់ជាងឪពុកបានជាខ្មែរយើងមានពាក្យថាម៉ែអើយជួយកូនផងនឹងវាជាប់ភ្នត់នៅក្នុងមាត់នឹងនៅក្នុងមាត់នឹងព្រោះម្ដាយនឹងជាមនុស្សដែលផ្ដល់នូវភាពស្និទ្ធស្នាលឲ្យកូននឹងច្រើនជាងឪពុកច្រើនជាងដោយសារតែម៉ែនឹងនៅជាប់រហូតជាមួយអ្នកស្មាននិយាយទៅវាជាវែងទៅប៉ុន្តែគាត់ថាបកមកក្រោយវិញវត្ថុទី4នឹងសូមអត់ចេតបានទេវាតលតែយើងធ្វើបន់ល្អជាមួយគ្នាបានសូមបានមិនចេតបានទេអត់ទេនឹងសូមសូមបន្ថែមទៅណាកុំថាអីថាវ៉ាន់គុំដិតខ្ញុំណាបន្ថែមប៉ុណ្ណឹងហើយឥឡូវនេះយើងអស់ពេល45នាទីទាំងព្រះអង្គទាំងខ្ញុំណា
ចាប់ដើមប៉ុន្តែឥឡូវដើម្បីបន្តកម្មវិធីវេទិកាសាធារណៈនេះខ្ញុំកណាអត់តន់ចាប់ដើមអីទៀតទេសូមអញ្ជើញបងប្អូនទាំងអស់គ្នាដូរអិរិយាបថដោយដាក់ដៃចុះសិនហើយសូមក្រោកឈរឡើងទាំងអស់គ្នាបន្តិចគាត់សូមក្រោកឈរទុកទូរស័ព្ទនឹងចុះគាត់ឲ្យឈរតែខ្លួនទៅពូហើយបងប្អូនឈរឲ្យខ្លួនដាក់កែងជើងឲ្យដល់គ្នាដាក់កែងជើងឲ្យដល់គ្នានឹងឲ្យដាក់ដៃសយងចុះហើយយើងយកអារម្មណ៍មកទុកត្រឹមចង្កេះដាក់ចិត្តគិតចិត្តត្រឹមចង្កេះហើយងាកមកស្ដាំតែងាកកុំងាកត្រឹមចង្កេះណាងាកទៅត្រឹមខ្លួនមកអញ្ចឹងបានហើយឲ្យចង្កេះនៅដែរងាកស្ដាំងាកស្ដាំឯណាស្ដាំងាកអស់មកខ្លួនងាកអស់មកខ្លួនស្ដាំឆ្វេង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 អ្នកនៅជួជាប់គ្នានឹងបែរមកត្រង់វិញបែរមកត្រង់វិញបានអ្នកនៅជួជាប់គ្នានឹងងាកមុខទល់គ្នាតិចមើលងាកទល់មុខហើយញឹមដាក់គ្នាមួយមើលញឹមដាក់មុខដាក់គ្នាមួយមើលញឹមដាក់គ្នាមួយមើលអ្នកនៅក្បែរលោកញឹមដាក់លោកអញ្ចឹងទៅសាធុពរអរគុណគួយចុះវិញចុះ